ចាអរគុណពីខាងផេករបស់លពូខៀវកញ្ញារដ្ឋដូចគ្នាមិនសមវិញគាត់ទៅបំផុសពាក់ព័ន្ធទៅនឹងជំងឺអាចនឹងផ្ទុះឡើងនៃជំងឺគ្រុនឈាមនៅឆ្នាំ2019គាត់ឆ្លៀបបន្តពីក្រសួងសុខាភិបាលគេចេញព័ត៌មានមកដោយសារតែមូលហេតុដែលអាចបង្កទៅជាគ្រោះគ្រុនឈាមច្រើនសម្រាប់ក្មេងៗហើយនឹងមនុស្សធំតិចភាគរយតិចតែសំខាន់គឺក្មេងៗអាចនឹងមានអាការៈដូចជាក្តៅខ្លាំងក្អួតក្តៅខ្លួនអីអញ្ចឹងណាហើយក្តៅខ្លួនណាឲ្យញ៉ាំអីទៅជាតែក្អួតអញ្ចឹងដោយសារអាកាសធាតុវាចាប់ផ្ដើមប្រែប្រួលក្តៅខ្លាំងពេកហើយនឹងតំបន់ជុំវិញផ្ទះហ្នឹងអាចនឹងយើងប្រហែលរឿងកង់ឡានកង់អីអញ្ចឹងណាឡើងដាក់ទឹកអីអញ្ចឹងអាចមានជាចម្រុកនៃមូសខ្លាញីដែលវាខំទៅបង្កទៅជាជំងឺគ្រុនឈាមអញ្ចឹងចង់ឲ្យប្រជាពលរដ្ឋទាំងអស់ជួយសម្អាតនៅជុំវិញផ្ទះរបស់យើងសម្បកកង់ឡានឲ្យផ្សេងផ្សេងហ្នឹងហើយមួយទៀតគឺថែទាំមែនតែនហើយនឹងរក្សាដំទៅគេហៅឲ្យមានទឹកនៅផ្ទះឲ្យធំធំទៅហើយនឹងកម្រិតឲ្យកូនកូនហ្នឹងចាប់ផ្ដើមញ៉ាំទឹកឲ្យបានច្រើនហើយជៀសឲ្យឆ្ងាយពីរបស់ផ្អែមផ្អែមនំកញ្ចប់អីផ្សេងផ្សេងហ្នឹងគឺឲ្យការផ្ដល់ដំណឹងថយជាងមុនមែនមិញក្បាលកម្មវិធីក្បាលរឿងណែនិយាយចាគឺជានេះវាថយឡើងជាងមុនផ្ទុះឡើងនៅឆ្នាំ2019លោកគ្រូកំឡុងឆ្នាំហ្នឹងអើតែមែននេះចង់និយាយថាអត្រាអ្នកកើតហ្នឹងអត្រាអ្នកកើតអាចកើនឡើងចាយើងនិយាយថាមូសច្រើនមូសកើតមានច្រើននេះនេះអត់មានតនមានភ្លៀងផងណាចាប៉ុន្តែតែក្រសួងសុខាភិបាលនេះគេចេញមកសនំពណ៌ទៅដល់ពុកម្ដាយបង្ការទុកជាមុនចាបង្ការទុកជាមុនលោកគ្រូក្នុងកំឡុងឆ្នាំហ្នឹងហ្មងអាចនឹងច្រើនជាងឆ្នាំរាល់ដងអូខេចាអូខេណាពីងទឹកទៅបិទឲ្យជិតកុំឲ្យមូវាជួទៅអីដែលអាចដាក់ទឹកបានក៏គួរតែលុបទឹកកង់ឡានអីអីហ្នឹងចោលទឹកចុតទឹកអីអីទាំងអស់ហ្នឹងគឺឃើញកន្លែងណាយើងបើកឲ្យចាក់វាចោលចាតែពីងទឹកដែលអត់ប្រកចាក់ចោលដល់ដើម្បីកុំឲ្យវាទៅប៉ងក្នុងកន្លែងណាមានទឹកមកទៅដល់កន្លែងហ្នឹងចាហើយក៏កូនប្រហែលកណ្ដាលខ្លួនខ្លួនទៅឲ្យប៉ែតនិយាយពីនិតមើលតានឹងវាគ្រុនឈាមឬក្រៅខ្លួនធម្មតាចាដល់ពួក3ថ្ងៃចាំសិក្សាពីនឹងពួក3ថ្ងៃទៅវាខ្លះទៅជាគ្រុនអីដែលវាមិនមែនប្រសាយទៅពួកប្រហែលថ្ងៃអញ្ចឹងណាតាមច្បាប់របស់គេចាខ្ញុំទៅទៅនៅពីក្រសួងសុខាភិបាលហើយយើងមកផ្សព្វផ្សាយជាបន្តចាអរគុណនេះពីខាងបងឈ្មោះថាសុំឈុនចាក៏ប្រហែលថាប្រែកតូចតូចជុំវិញផ្ទះក៏ជាជំរករបស់មូសដែរប្រែកតូចតូចប្រែកតូចតូចត្រីទឹកដែលអត់ហូរអាអូគេយើងធ្វើប្រហូរឲ្យហូរចេញអីអញ្ចឹងណាតែវាមានមូសមានអីនៅក្នុងហ្នឹងវាតកូវទឹកឲ្យតកូវទឹកកាត់មូសឲ្យចាហើយនឹងវគ្គមុនពីខាងបងនារីមឆលការដែលក៏យើងនិយាយតទៅនៅខាងខេត្តកំពង់ចាមមានវត្តសង្ឃការពារជំងឺឆ្កែឈួតក៏ប្រែកថាអភិបាលខេត្តកំពង់ចាមមកគាត់គឺល្អយីទៅមានអីលេចធ្លោមករហូតចាចាណែធ្វើម៉េចបានមនុស្សបានតែ DNA ពីគួយចម្រើននេះមកប្រើមែនតាលោកពូបច្ចេកបកាត់លោកពូឯងទៅបកាត់បាននេះគាត់អនុញ្ញាតអើយលោកគ្រូចាក់តែចឹងរហូត150ប្រពន្ធគាត់នឹងគ្រប់គ្រាន់ហើយលោកគ្រូតែប្រពន្ធគាត់នឹងគ្រប់គ្រាន់ហើយចឹងចាអំមិនហ៊ានមើលរឿងប្រពន្ធគាត់ទេហើយឡើងហាប់ហ៎កូនបីឯងកំងបានមកចំណិតគេផងអាគេយកភ្នែកមើលទេអឺមែនតើណាចាអូយលពូខ្ញុំនិយាយមែនគាត់សែនគាត់ល្អកំកែហ្មងអានេះក៏សាសនាណាចាអូយបើមានគាត់តែ10នាក់អីកន្លែងណាឬកន្លែងណាមិនឃើញគាត់ឃើញគាត់នៅកន្លែងហ្នឹងចាចាហើយសំបីតារឿងអីគេលោកគ្រូប្រាប់ថាពេលកាពេលអីឲ្យទៅចុះឲ្យតាសម្រាប់ដល់កន្លែងមិនខាត់កំពង់ចាំតែចាប់ដើមមុនគេហ្នឹងក៏លោកគ្រូនិយាយដែរចាមិនសរសើរលោកគ្រូផងគឺ DNA របស់យើងក៏លោហ្នឹងហើយសែនរបស់យើងក៏លោតែ100ដល់150គោ150អញយកតែ100ស្អីគេហ្នឹងអាន100ហ្នឹងស្អីគាត់ចង់និយាយវាអត់អាយខ្ញុំយល់ហើយចង់បានសែនលោកូនអាយឆ្លាតខ្ញុំគាត់យកតែ100ខ្ញុំយកគោទៅដាក់បានម្ដង150តែគាត់គាត់យកតែ100ខោកមែនគាត់អីគាត់អានគ្រូហែងវ៉ៃចង់បានសែនអត់ទៅហើយហ្វ្រីបានថយទៅការ5ឆ្នាំហើយអូ5
រីតែសាហាវបាទអូខេបាទតោះចាចាអរគុណអ្នកលោកគ្រូសុំមួយម្សិលមិញហ្នឹងគឺនិយាយរឿងខ្លួនឯងហ្មងម្សិលមិញហ្នឹងគឺចេញពីវិសុទៅហ្នឹងសំខាន់ដល់ថ្នាក់ហើយយើងហៅចាហារឿងវាតមានប្រយោជន៍បងគេនិយាយចាញ់ពីវិសុទៅនោះលោកគ្រូឲ្យគេបတ်ផ្លូវ60ម៉ែត្រមែនបတ်ហ្មងឯងគ្រាន់តែប្រអាការធ្វើតនាបបជាប្រដ្ឋរបស់យើងខ្លះព្រោះមិនសមអញ្ចឹងសម្ដាច់អញ្ជើញចាញ់ពីកោះពេជ្រដើម្បីអបអទិវាសិទ្ធិនារីហ៎ហើយពេលដែលមិនអត់ចាញ់ធ្វើការហ្នឹងគេបတ်ផ្លូវឲ្យសរសើរដល់សមត្ថកិច្ចនៅខាងហ្នឹងមែនតើលោកគ្រូទោះបីក្តៅយើងចាំក៏ប៉ុន្តែយើងអត់មានអារម្មណ៍អីហ៎គឺសមត្ថកិច្ចនៅខាងហ្នឹងក៏ថាអូនអូនចាំបន្តិចបងបងចាំបន្តិចព្រោះសម្ដេចគាត់និយាយដូចជានៅខាងតាខ្មៅហ្នឹងតែហ្នឹងចម្រោះមកពីផ្សេងហ្នឹងមែនខាងហ្នឹងត្រូវទទួលខុសត្រូវទឹកដីកន្លែងហ្នឹងមែនចាតែខ្ញុំគាត់ថាកន្លែងជ័យហ្នឹងតាខ្មៅតែដូចមានការសហការជាមួយនឹងប៉លិសមានជ័យព្រោះខណ្ឌមានជ័យហើយជាមួយតាខ្មៅមកចេះហៀងដំកៃដង្កោមកចេះហៀងតាខ្មៅចាចាតែតើមកទៀតមានជ័យតែមកផ្លូវហ្នឹង2ខណ្ឌ1ក្រុងចាហ្នឹងគឺសមត្ថកិច្ចដែលគាត់ឈរតាមផ្លូវហ្នឹងគាត់ចាហាក់ខ្លួនខ្ញុំផ្ទាល់ហើយនឹងប្រជាប្រដ្ឋផ្សេងទៀតឡើងរឹងឡើងអារម្មណ៍ល្អហ្មងបើយើងឃើញប៉លិសកន្លែងផ្សេងអីចឹងទៅគឺគ្រាន់តែជប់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 ជឿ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 លេងចឹងហើយដល់ពេលសមត្ថកិច្ចនៅផ្លូវ60ម៉ែត្រហ្នឹងគាត់ដើរមកចិត្តយើងហើយគាត់ឱនគាត់ថាចាំបន្តិចអូនចាំបន្តិចសម្ដេចគាត់អញ្ជើញឆ្លងកាត់ហ្នឹងហើយសុំតាគ្រប់គ្នាហ្មងគឺមានអារម្មណ៍ថាដល់ឃើញហើយគឺអារម្មណ៍ល្អពីថាងខ្ញុំហូតព្រឺសបល់ចាគឺខ្លួនយើងនឹងប្រជាពលរដ្ឋនឹងមានអារម្មណ៍ថាខ្លួនយើងវាអាប់ដេតខ្លួនយើងនៅកម្មុននេះចាស្រាប់បើកឡានបើកម៉ូតូទៅជួប PM ឲ្យប៉លីសគេធ្វើការចម្រោះស្ទាក់ចាប់ខុសនេះខុសនោះធ្លាប់ចាធ្លាប់ឥឡូវវាមានដែរមែនអត់ទេប៉ុន្តែមួយសិលមួយថ្ងៃចាឲ្យឃើញប៉លីសឲ្យ PM ចម្រោះគ្នាមកធ្វើអីដឹងអត់ទេធ្វើអីធ្វើចរាចរណ៍អូចាចាអូយអានេះវាឈុតពេលអមអានេះវាឈុតប្លីអមិនមានមកបោសម្អាតផ្លោកអូអើសម្រាមកាប់មិនសម្រាមទេកាប់ដីខ្សាច់ចាញ់ឲ្យវាផ្លូវស្អាតឆានដីនៅផ្លោកសម្អាតនឹងកាប់តាគឺវាអត់ធ្លាប់ឃើញចាខ្ញុំយកមិនសាឃើញគ្រូថាំងបញ្ញុំទៅនៅច្បាប់អំពៅតែក៏ណាំច្បាប់អំពៅវាមានមកកណាត់ស្ពានផ្នែកសម្រោងនោះវាមានមួយកដាលហើយមួយទៀតច្បាប់អំពៅតែខាងខែកណ្ដាលគេលោកអត់ដែរសឹកប្រទេសហ្មងនេះតែបើជំនាញទៅខាងច្បាប់អំពៅគឺសឹងតា3 4ថ្ងៃម្ដងគឺគេបោះស្ពានបោះផ្លូវបោះម្បងមួយគឺអត់ឲ្យមានដីទេលោកគ្រូសុំខ្សែគូផ្លូវថ្នល់ដែរខ្លៃនឹងផងបើកណ្ដាលដាក់ខ្សែសខ្សែអូរ៉េនខ្សែអីគេលឿងប៉ប៉ប៉តខូចប៉តខូចវាហាក់បែរដូចជាយើងមិនមែនចៃទៅភ្ញាក់ពីដេកឡើងវាមិនមែនដល់វាបាន make up មុខហើយវាស្អាតសមិនសមុំសុំអានឹងមួយសុំទៀតណាសុំទៅដល់អ្នកចវាយក្រុងភ្នំពេញណាឯអាដាមគង់ស្រីណាសុំជួយទិញម៉ាស៊ីនបូមខ្សាច់លើផ្លូវថ្នល់ឲ្យបានយកអាចារ្យរបស់គេក៏មកក៏បានណាសុំពីចិនមកក៏បានណាអូបើអូកកអត់សុំឲ្យហីសួយអាថ្មីទៀតរ៉ខ្ញុំទៀវនេះទៀវក៏ពុំមកចាមិនគាត់មានឱកាសទៅចិនសុំអាបូមខ្សែសុំច្រើនតិចមកអ្នកមីតែតាយើងមិនបាច់ផលតែដល់ប៉ុតសុំមកបានហើយកុំយកបោះគាត់ទៅបោះចោលមកបានហើយចាបោះគាត់ដល់ពេលវាថ្មីយកបោះគាត់បោះចោលចាត់គាត់ខំណារកវិធីមិនឲ្យបានគឺវាប៉ះពាល់ជាមួយនឹងអា PM 2.5 ចាគាត់ឈ្មោះនឹង PM អានឹងគឺអាទូរីដែលតែមើលអត់ឃើញចាវាច្រើននៅគ្រប់ទិសទីគឺភ្នំពេញរបស់យើងតែបើសិនណាជាបានអានឹងមកបូមដីរលយប់ទៀតភ្ញាក់ព្រឹកឡើងផ្លូវស្អាតស្អាតសរសៃណាយើងសង្កេតមើលកាលណាណែវារៀងស្ងួតដល់ពេលភ្លៀងធ្លាក់មកប្រោមកធំមកឃើញមើលឃើញអីស្អាតទាំងអត់អីក៏ស្អាតដែរមើលនេះចា៎ផ្លូវត្រង់ផ្លូវត្រង់ក៏ស្អាតដើមឈើក៏ស្អាតអីក៏ស្អាតដែរត្រូវទេចា៎ដោយសារវាណែមុនពេលភ្លៀងធ្លាក់នឹងគឺវាពោពេញទៅដោយអាចលឿនដីដែលមើលអត់ឃើញតែមើលទៅវា
វាអត់ស្វាស្រាយចាំបែបភ្លៀងមកវាលៀងចាសុំខមមិនលោកគ្រូពីខាងបងមីៗក៏ថាសុំឲ្យអភិបាលខេត្តកំពង់ចាមមកមើលផ្សារបឹងកក់ផងគេយកផ្លូវធ្វើជាផ្សារអឺចាចាសុំឲ្យអភិបាលខេត្តកំពង់ចាមមកមើលផ្សារបឹងកក់ផងគេយកផ្លូវធ្វើផ្សារចាមិនចាំបាច់ទៅដល់បច្ចុប្បន្នខេត្តត្រឹមតែចាអភិបាលត្រឹមអ្នកគ្រប់គ្រងតំបន់នេះនេះ5ចាដាំទៅមៀកត្រឹមនេះ5បានទេ15តិចឥឡូវនេះ15នេះ5នេះច្បាស់7នេះគ្រូ15 7 15 15 7នេះ15អូនេះ15ពូគាត់ដាប់រយោរហូតគាត់ជួបគាត់អូនលពូដូចត្រង់រៀបប្រតិកម្មរកចាឃើញចាឯនេះឃើញគាត់មកដល់ចាអូពូខ្ញុំលឿនណាស់ចាដាក់ដាក់ដាក់ទៅលពូចាវាសុលពូចាលពូទទួលបានអូអត់សេបាចាលឿនតែលឿនលពូខ្មួយលឿនឯងលពូមិនចាញ់មានប្រសាសចាអាក៏លើថៃរបស់15គឺដៃស្ដាំរបស់អាបាខាតកំពុងចាំអាបាខាតកំពុងចាំចាឲ្យតែមានអីចាមកភ្លាមតែម្ដងលឿនណាស់តែគេមិនផ្សាយគេសាបកកបង្កកចារងសាហ្នឹងអីរបអត់បើចៃក៏មិនទាន់មានដែរហ្នឹងណាចាចង់ទៅរកប្រពន្ធនៅហ្នឹងអេលោកគ្រូឲ្យប្រកាសរកប្រពន្ធអត់ណាចាំមកមកចង់ធ្វើអ្នកស្រុកកំពង់ចាមវាមានទេវយុទ្ធលោកគ្រូទៅទិញដីទិញទេអូខេជំរាបសួរលោកពូបាទចាលោកពូនេះ15ដឹងគាត់គាត់អត់ព្រមទេគាត់ព្រមដាប់ចឹងដល់ពីធ្វើសឹងគាត់នេះពូគាត់បកសៀងសាបងឥឡូវខាងហូចសាហ្នឹងយើងបានប្រមូលទៅឲ្យខាងគណៈអាជីវករអញ្ចឹងអង្គខាងគណៈអាជីវករជាអ្នករៀបចំចាបាទបាទអត់ទេនេះខែទៀតទេខ្ញុំគល់រកជីវករឲ្យចាំពូប្រាប់ប្រកាសគណៈជីវករណាមួយណាចាលោកពូអរគុណអរគុណលោកពូចាចានេះគឺដៃជើងរបស់រដ្ឋាភិបាលថ្មីចាហ្នឹងហើយមាន15នៃកំពង់ចាមគាត់ថាម៉េចគាត់ប្រាប់ថាអត់អត់ពាក់ព័ន្ធមួយខាងខែទេព្រោះយើងបានបកលឲ្យទៅខាងគណៈអាជីវករដែលគ្រប់គ្រងផ្សារហ្នឹងហ្មងគេមានមេអាជីវករនៅហ្នឹងអញ្ចឹងគាត់នឹងផ្ដល់ដំណឹងបន្តទៅឲ្យគណៈអាជីវករនៅក្នុងការដោះស្រាយរឿងហ្នឹងជូនប្រជាពលរដ្ឋអូខេណាចា៎ប្រពន្ធនៅម្ដុំហ្នឹងរងចាំចាំមើលចំណាត់ការបន្តឲ្យមិនមិនចា៎នេះសុំខមមិនពីខាងប្រិមិត្តរបស់យើងមួយសិនលោកគ្រូគាត់ប្រាប់ថានៅក្នុងភូមិខ្សាច់ថ្មីស្រុកសេសានខេត្តស្ទឹងត្រែងមានប្រជាពលរដ្ឋប្រទះឃើញផ្សោតចាក៏ប្រាប់ថានៅក្នុងតលេសេសានក្រុម2ហ្នឹងគឺគាត់ចង់ឲ្យខាងអាជ្ញាធរពាក់ព័ន្ធនឹងជួយទៅមើលផងព្រោះគាត់ថាពីមុនមកអត់ដែរមានត្រីផ្សោតទេនៅតំបន់ហ្នឹងចាំគាត់ថាឥឡូវប្រជាប្រដ្ឋឃើញចាជួយអភិរក្សផងព្រោះផ្សោតនៅស្រុកយើងចិត្តអស់ហើយមកតាទៀតអូសម្រាប់ឯងលោកអូខេចា54ហើយនោះអេ55អត់ចេះមើលមកមកមួយមកមួយអូខេមកប្រិមិត្តផ្ញើមកថាអមកអូគាត់ចង់ឃើញប៉ូលីសរបស់ខ្មែរគឺមានអកប្បកិរិយាបែបហ្នឹងដែរគឺរបៀបបរិះម្នាក់ហ្នឹងគឺជិះខុសហើយប៉ូលីសក៏ចាប់បានអីចឹងណាហើយគាត់បញ្ចេញអង្គើហឹង្សារបៀបបោកម៉ូតូចោលប៉ុន្តែប៉ូលីសអត់ធ្វើអីទាំងអស់ប៉ូលីសគាត់តែពីឆោកាត់កំណត់ហេតុហើយគាត់អាប់ខាងផងដែរខុសហ្នឹងគឺគោះម៉ូតូបោកម៉ូតូយូរទៅកុំតិចម៉ូតូដែលខ្លួនឯងជិះចោលឌឺប៉ូលីសមុខហ្នឹងហ្មងហើយកាច់ម៉ូតូនឹងចោលបណ្ដាជេប៉ូលីសបណ្ដាខ្លាំងអីលៀបដូចខ្លាំងអីថៃខ្ញុំក៏ខំអីប៉ុន្តែប៉ូលីសអត់មានតអីទាំងអស់ប៉ូលីសគេតែពីកាត់កំណត់ហេតុដល់ថ្នាក់ច្រានម៉ូតូហ្នឹងមកចង់កិននៅជើងប៉ូលីសប៉ូលីសគ្រាន់តែដកជើងចេញហើយកាត់កំណត់ហេតុតនេះនេះសំខាន់ណាស់ម៉ូតូហ្នឹងបិះប៉ះណែសៃម្នាក់ឯម្នាក់អត់ទេជួយសង្សារគាត់សង្សារគាត់តប៉ុន្តែដល់ពេលដួលអីចឹងណាដល់ពេលគឺម៉ូតូឯងខ្លាំងហ៎អើវាច្បាស់ជាមានហេតុអីដែរកុំចេះតែបន្ទោសក្មេងហ្នឹងយើងអត់ដឹងហេតុអី
បើគាត់ថាបលិងគេក៏អត់តអីញ៉ៃឆន់ក៏អត់ឆ្លោះអញ្ចឹងណាលោកគ្រូចាចង់ឲ្យអញ្ចឹងដោយលោកគ្រូនិយាយថាគេធ្វើអីហើទៅដឹងតែបិកាត់ដឹងតែវិញនិយាយហ្នឹងហើយចាហ្នឹងហើយនឹងគឺអ៊ីនទ័រចាណាតែយើងកុំទៅបន្ទោសក្មេងនឹងព្រោះយើងអត់ដឹងហេតុផលអីបានយើងពីដំបូងមកអីចឹងចាចាបន្តអាទីអាបាលុំម៉ូតូដួលទៅលើសង្សារខ្លួនឯងសង្សារឯងទៅគិតមើលបន្តិចលោកឆ្លោះគ្នាសង្សារស្រីនេះគិតមើលបន្តិចដួលដួលលុំលើម៉ូតូលើស្រីហ្នឹងចាអឺគិតមើលបន្តិចអនាគតមិនដែរចាបងអូនមកយកទៅគិតថាព្រឹកល្ងាចព្រឹកល្ងាចបាយដំច្រំធាក់ត្មោអត់តែចាចេះអត់ចង់អើយកុំចេះក៏ដូចចាស់អាខ្វាមានជេរអាណាមិញខ្ញុំយើងអាយុអានេះរត់ដាច់មួយជួយគាត់ថាខុនសួយខុនសួយគាត់ថាខុនសួយអូអាឡើយទៅខាងមួយមេផងហ្នឹងមានណាមានមួយដៃដៃតាចអត់ដឹងឯង20ចឹងមិនវាខ្លាំងលោកគ្រូបើសាំងឯងហ្នឹងឯង20មកមិនវាត្រូនត្រូនដល់លោកគ្រូអូខេចេះចេះសុំតោប្រិមិត្តសុំតោអរគុណជួបគ្នាស្អែកបាយបាយចាអរគុណពីកម្មវិធីសុំពេលសម្រាប់អូ57ហើយប្រិមិត្តសាប់យើងអ្នកគាត់ត្រូវការទិញផលិតផលសុខភាព AVC លេខគីឡូ061 23 24 25នៅលេខ call center 070200 300ចាបាទ FC 107.5 FM ពីកងភ្លងគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវហៅវិជុបរបស់យើងនេះគីឡូហ្នឹងឯងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងឡានណាគាត់គីម៉ូតូហើយឥឡូវនេះគឺរបួសធ្ងន់បងស្រីពស់ធំគេយកទៅខាងពេទ្យហើយសាច់ញាតិរបស់គាត់មកណាបាទចាអរគុណពីកម្មវិធីសំពេសម្រាប់